សត្វស្លាបជាច្រើនប្រភេទកំពុងរងការប្រម៉ាញ់ដាក់លក់តាមផ្លូវនៅទីផ្សារខេត្តបន្ទាយមានជ័យមកក្នុងមួយថ្ងៃសត្វស្លាបជាច្រើនប្រភេទនៅក្នុងខេត្តបន្ទាយមានជ័យកំពុងរងនឹងការបបបាញ់ពីសំណាក់ព្រានយកមកដាក់តាំងលក់តាមផ្លូវជាតិលេខចំនួន2ខ្សែក្នុងស្រុកប្រណិតព្រះនិងក្រុងប៉ោយប៉ែតសត្វស្លាបដែលត្រូវបានព្រានប្រម៉ាញ់លក់ឲ្យឈ្មួញតាមហាងនិងអាជីវករលក់ដូរតាមផ្លូវភាគច្រើនជាសត្វច្រិចសត្វលលោកសត្វមន់ទឹកសត្វកុកសត្វដំដោហើយពេលខ្លះទៀតប្រជាពលរដ្ឋនិយាយថាអាចមានដល់ក្រៀលដែលជាសត្វត្រូវបានអភិរក្សនៅក្នុងស្រុកភ្នំស្រុកក៏មានដាក់ដូរនៅទីផ្សារផងដែរបាទប្រជាពលរដ្ឋថាសត្វស្លាបទាំងនេះត្រូវបានព្រានប្រម៉ាញ់ដោយវាយលុបដាក់អន្ទាក់វាយលុបដាក់អន្ទាក់ដាក់ថ្នាំបំពុលជាដើមពិសេសក្នុងមូលដ្ឋានរហាត់ទឹកដែលសម្បូរទៅដោយវាលស្រែនិងព្រៃនិងមានសត្វស្លាបជាច្រើនផងដែរនោះត្រូវបានគេបបបាញ់មិនថាថ្ងៃឬយប់ឡើយសត្វស្លាបទាំងនោះត្រូវបានយកមកលក់តាមហាងធំៗក្នុងទីក្រុងខេត្តបន្ទាយមានជ័យនិងក្រុងប៉ោយប៉ែតនិងមួយចំនួនធំគឺត្រូវបានព្យួរលក់ដោយសេរីតាមចិញ្ចើមផ្លូវត្រង់ចំណុចព្រំប្រទល់ក្រុងប៉ោយប៉ែតនិងស្រុកអូជ្រៅបាទដោយឡែកមួយកន្លែងទៀតនៅចំណុចក្បាលស្ពានតាប៉ុនព្រំប្រទល់ខេត្តបន្ទាយមានជ័យនិងខេត្តសៀមរាបដែលទីតាំងនោះមានការចាប់អត់ហើយស្រេចមកតាមការអ្នកលក់សត្វស្លាបនោះបាននិយាយថាសត្វដែលគាត់ដាក់តាំងទាំងនេះគឺបានទិញមកពីព្រានដោយការវាយលុបហើយក្នុងមួយថ្ងៃរួចគេទិញពី20ទៅ30ក្បាលនិងបានដាក់លក់ដោយចងជាចង្កោមនិងលក់រាយហើយតម្លៃគឺតាមប្រភេទសត្វនីមួយៗតើតើការប្រមាញ់សត្វស្លាបនិងការដាក់លក់ដោយសេរីនេះពុំដែលឃើញមានជំនាញរដ្ឋបាលព្រៃឈើឬសមត្ថកិច្ចពាក់ព័ន្ធនៅខេត្តបន្ទាយមានជ័យចាប់ពីការតាមទស្សនៈឡើយបាទយល់ច្បាស់ដែរកញ្ញារាំងស្រីចាបើសិនជាគាត់នៅតែបន្តធូររលុងបែបនេះតិចទៀតកូនចៅជំនាន់ក្រោយឡើងស្គាល់សត្វស្លាបទាំងនេះណាអានេះយើងមិនបន្ទោសអ្នកលក់ទេហើយក៏មិនបន្ទោសអ្នកទិញដែរចាបាទបន្ទោសទៅលើអញ្ញាធម៌ដែលបង្កើកន្តើយមិនរវល់បាទបាទសង្ស័យទៅទៅគេឲ្យ2មកវិញ2ឲ្យវិញ2តប់បាន4ក្បាលឯងមកវិញណាចា៎បាទនេះគេគិតថាអញ្ចឹងចុះឬក៏គាត់មិនបានដឹងបានលឺប៉ុន្តែបើថាពាក្យថាមិនបានដឹងបានលឺវាដូចជាមិនសមសោះចា៎ព្រោះថាដាក់លក់រនីរណោពេញផ្លូវឯងដូចជាមិនព្រោះថាមិនឃើញទៀតក៏មិនដឹងថាម៉េចដែរមានលុចបាត់ភ្នែកទាំង2តាគោះពេលដល់កន្លែងហ្នឹងចា៎បាទអញ្ចឹងទេនេះខ្ញុំសូមសំណូមពរដល់អាជ្ញាធរជំនាញឬក៏សមត្ថកិច្ចតាមពិតនេះជាបទល្មើសមួយហើយចា៎សមត្ថកិច្ចណាក៏មានសិទ្ធិបង្ក្រាបបានដែរអាវុធហាត់ប៉ូលីសមូលដ្ឋានប៉ូលីសណាក៏ចាប់បានដែរឲ្យតាធ្វើមិនចាំបាច់ថាជំនាញទេមិនសហការពួកបាត់ល្មើសអញ្ចឹងទេសូមឲ្យបង្ក្រាបបាទបង្ក្រាបទាំងអ្នកព្រានបង្ក្រាបទាំងអ្នកទិញចានេះអ្នកទិញក្រាបដែរអ្នកទិញពីព្រានណាចាយកដាក់លក់ហ៎បាទអញ្ចឹងគួរតែបង្ក្រាបកុំឲ្យមានការដាក់តាំងលក់ហើយធម្មតាតើមានជា network ជាបណ្ដាអញ្ចឹងហើយព្រានប្រឹងដើរបាញ់ដាក់លប់មកដើម្បីយកមកលក់បានលុយអ្នកលក់លក់បន្តបានចំណេញហើយអ្នកហូបមីមិនដែលបានហូបសត្វហ្នឹងផងសាកមើលចាញ់ប៉ុណ្ណាអោះអញ្ចឹងនាំគ្នាតែជាចង្កោមណាបាទអញ្ចឹងទៅសូមឲ្យទប់ស្កាត់ជាបន្តវាមិនតាត់ហូបពេលទេឥឡូវដោយសារអីសោកយើងវាស្ងប់ស្ងាត់សង្គ្រាមចាវាមានស្ថិរភាពទាំងនយោបាយទាំងពីសង្គ្រាមយើងមានស្ថិរភាពអស់ល្អហើយអញ្ចឹងសត្វស្លាប់វាសបោចាក៏មិនអត់មានទេវាលុយសក្តាំងទៅហើយអស់ចាហើយបើនៅតែបន្តអញ្ចឹងគង់ហៅទៅប្រទេសគេជិតខាងបាទគង់ទេវាគង់ខ្លាចប្រាប់គ្នាវាដែរហ្នឹងបាទ